អាយ៉ាចាញ់ហើយបងប្អូនបាទចាញ់ហើយកីឡាករបាទបរទេសដែលត្រូវប៉ះជាមួយនឹងកីឡាករកម្ពុជាទាំង4រូបនៅក្នុងកម្មវិធីរបស់ Boostrong ដែល Boostrong នឹងបកលឡានជូនទៅឲ្យកីឡាករកម្ពុជាណាម្នាក់ដែលមានប្រជាប្រិយភាពក៏ដូចជាយកឈ្នះទៅលើកីឡាករបរទេសផងដែរឥឡូវនេះកម្មវិធីរបស់ Boostrong គាត់បានចេញសមាជិករបស់កីឡាករបរទេសទាំង4នាក់ដែលត្រូវនឹងប៉ះកីឡាករជនជាតិបាទកម្ពុជារបស់យើងបាទដែលកីឡាករជនជាតិបរទេសទាំងនោះមានដូចជាកីឡាករមកពីប្រទេសអ៊ូហ្គង់ដាកីឡាករមកពីប្រទេសរុស្ស៊ីកីឡាករមកពីប្រទេសថៃហើយនិងកីឡាករមកពីប្រទេសបារាំងបងប្អូនឥឡូវខ្ញុំបាទនឹងនិយាយអំពីបាទដៃគូមួយមួយថានឹងត្រូវប៉ះជាមួយនឹងគូប្រកួតមកពីប្រទេសណាបាទឥឡូវខ្ញុំបាននឹងនិយាយអំពីសុកហុចមុនបាទសុកហុចគេនឹងមកប៉ះជាមួយនឹងកីឡាករជនជាតិស្បែកខ្មៅបាទបងប្អូនជនជាតិស្បែកខ្មៅបងប្អូនទីមើលខាងណាវិញបាទគឺជាកីឡាករមកពីប្រទេសអ៊ូហ្គង់ដាបាទកីឡាករម្នាក់នេះបាទជាជនជាតិស្បែកខ្មៅហើយបងប្អូនចំណាំមើលបាទជនជាតិស្បែកខ្មៅឡាឡាមែនទែនបាទជនជាតិស្បែកខ្មៅបាទជនជាតិអ៊ូហ្គង់ដាម្នាក់នេះមានឈ្មោះថាអាវតកាស៊ីមបាអូហូបាទកីឡាករមិនធម្មតាកីឡាករជនជាតិអ៊ូហ្គង់ដារូបនេះមកគូទៀតកីឡាករលូនបញ្ញាដែរបងប្អូនបាទតន្ទឹងរងចាំថានឹងប៉ះដៃគូម្នាក់ណាដែរលូនបញ្ញានឹងត្រូវបាទសាក់លេងកែងជាមួយនឹងកីឡាករមកពីប្រទេសថៃកីឡាករស៊ីបសុនផាណាបាទហ្វាតិចអូហូបាទកីឡាករម្នាក់នេះក៏បបិសោតមិនធម្មតាដែរបងប្អូនបាទចាំមើលថាលូនបញ្ញាអាចយកឈ្នះទៅលើកីឡាករជនជាតិថៃនេះបានដែរឬមួយក៏អត់កីឡាករផសផាន់បាទដំរីភ្លុកវិឃាតប៉ះជាមួយនឹងកីឡាករមកពីប្រទេសបារាំងអូហូបាទកីឡាករចេសស៊ីមយ៉ែមបាទអូហូបាទកីឡាករម្នាក់នេះគឺកីឡាករមិនធម្មតាទេបងប្អូនបាទដៃគាត់លះមែនទែនបាទសង្ឃឹមថាប៉ោសប៉ោនឹងអាចយកឈ្នះហើយនឹងមានប្រជាប្រិយភាពដើម្បីទទួលបានឡានមួយគ្រឿងពីកម្មវិធី Boostrong នេះផងដែរបាទមកគូចុងក្រោយបងប្អូនបាទកីឡាករយិនឌីណាបាទយិនឌីណាប៉ះជាមួយនឹងកីឡាករមកពីប្រទេសរុស្ស៊ីអូហូបាទរុស្ស៊ីបងប្អូនបាទកីឡាកររុស្ស៊ីបកែដៃមែនទែនតែចាំមើលថាបាទយិនឌីម៉ាអាចផ្ដួលកីឡាកររុស្ស៊ីនេះបានដែរឬអត់តែកីឡាកររុស្ស៊ីនេះមានឈ្មោះថាគីរីលបាទអូលាវបាទអូហូបាទឈ្មោះមិនធម្មតាទេកីឡាករម្នាក់នេះបាទកីឡាករម្នាក់នេះប្រកែដៃបងប្អូនបាទប្រកែដៃការប្រកួតរបស់គេញាក់សាច់ចាំមើលថាតើយេនណាអាចផ្ដួលកីឡាករម្នាក់នេះបាទឲ្យបោះបង់ការចោលការប្រកួតឲ្យទទួលបានប្រជាប្រិយភាពខ្លាំងបាទជាងកីឡាករ3រូបនេះទៀតដែរឬអត់បាទសូមបញ្ជាក់ផងដែរបងប្អូនបាទការប្រកួតនេះនឹងធ្វើឡើងនៅថ្ងៃទី14ធ្នូនេះតែម្ដងបាទទីតាំងនៅបាទជាប់នឹងផ្លូវចូលវត្តស្គនពេជ្របាទទល់មុខកន្លែងលក់សាច់ក្រកបងប្អូនទីកន្លែងចាស់ដែលបាទធឿនធីរ៉ាឈ្នះឡានមួយគ្រឿងពី Gainsbert បាទដូច្នេះចាំមើលថាតើថ្ងៃ14ហ្នឹងកីឡាករកម្ពុជាម្នាក់ណានឹងអាចទទួលបានឡានមួយគ្រឿងពីកម្មវិធីរបស់ Boostrong បញ្ជាក់លក្ខខណ្ឌបងប្អូនបាទលក្ខខណ្ឌគឺខាង Boostrong ឲ្យពុកម៉ែបងប្អូនជាអ្នកបាទជាអ្នក vote បាទស្រឡាញ់មួយណា vote មួយហ្នឹងទៅបងប្អូនបាទកីឡាករណាដែលបងប្អូនស្រឡាញ់ពេញចិត្តបាទវត្តរួចគាត់ទៅបាទឬមួយក៏បងប្អូនចាំមើលសមត្ថភាពផ្ទាល់ថាតើថ្ងៃ14ហ្នឹងកីឡាករម្នាក់ណានឹងអាចធ្វើបានល្អបាទអាចធ្វើបានល្អអាចផ្ដួលដៃគូឲ្យសន្លប់បងប្អូនវោះឲ្យគាត់ទៅបាទមិនបាច់ចាំថាកីឡាករមួយណាដែលបងប្អូនបាទស្រឡាញ់ពេញចិត្តទេបាទជួនកាលកីឡាករដែលបងប្អូនស្រឡាញ់ពេញចិត្តប៉ុន្តែការប្រកួតរបស់គាត់នៅថ្ងៃ14ហ្នឹងគាត់ធ្វើអត់បានល្អបាទគាត់ឈ្នះប៉ុន្តែឈ្នះអត់ដាច់អញ្ចឹងបងប្អូនគួរតែគិតមើលថាតើកីឡាករម្នាក់ណាដែលវាយល្អបាទផ្ដួលដៃគូបានសន្លប់ហើយបានគេចេញក្បាច់ស្អាតស្អាតបងប្អូនបាទជួយវត់ឲ្យគាត់ទៅបងប្អូនបាទយើងកុំលំអៀងបងប្អូនបាទអេដមីននិយាយចឹងព្រោះថាថ្ងៃដែលអេដមីនទៅសភាលោកគ្រូលោកគ្រូអេបាទគាត់បាននិយាយឲ្យថាបើសិនជាវោបាទគាត់អានេះគាត់ចង់និយាយថាគាត់មានសង្ឃឹមតិចណាស់ទៅលើកីឡាករយានីណាបាទអានឹងអេដមីននិយាយតាមត្រង់តែម្ដងទៅចឹងបងប្អូនចាំមើលថ្ងៃប្រកួតថាកម្ពុជាកីឡាករកម្ពុជាយើងម្នាក់ណាដែលគាត់ធ្វើបានល្អនៅក្នុងការប្រកួតមួយនេះយើងកុំគិតការប្រកួតលើកមុនបាទយើងគិតតែការប្រកួតនៅថ្ងៃ14ហ្នឹងបានហើយចាំមើលថាគាត់មួយណាដែលគាត់ធ្វើបានល្អបងប្អូនជួយវោះឲ្យគាត់ទៅបាទ
បងប្អូនគិតថាកីឡាករម្នាក់នឹងល្អហើយបាទវោគាត់ទៅថ្ងៃហ្នឹងយើងកុំគិតអាការប្រកួតលើកមុនបាទកុំគិតយើងគិតតែថ្ងៃប្រកួតថ្ងៃ14ហ្នឹងទៅបានហើយបាទបងប្អូនជួយស្យាមអ្នកមួយឲ្យបងប្អូនបាទបាទបាទពេញចិត្តបាទពេញចិត្តថាធ្វើដូចអមីនបាទល្អបងប្អូនជួយស្យាមវីដេអូនេះឲ្យខមមិនអ្នកមួយផងបាទអរគុណពុកម៉ែបងប្អូនសូមជម្រាបលា